IT សុខស្រែតែងតែនាំអ្នកទាំងអស់គ្នាឆ្ពោះទៅកាន់ពិភពបច្ចេកវិទ្យាដ៏ឆ្លាតវៃសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងក្រុមនេះគឺជាវីដេអូតាក់ទងជាមួយនឹងរបៀបនៃការដំឡើងកម្មវិធី Internet Dollar Manager ឬក៏យើងអាចហៅម្យ៉ាងទៀតថា IDM ណាអញ្ចឹងបើលើគេនិយាយថា IDM គឺគេសំដៅទៅលើ Internet Dollar Manager ហ្នឹងឯងអញ្ចឹងឃើញថាបងប្អូនយើងគាត់មានបញ្ហាច្រើនតាក់ទងជាមួយបញ្ហាហ្នឹងអញ្ចឹងថ្ងៃនេះឆើចង់ធ្វើជីវិតអូសាថ្មីព្រោះថាបងប្អូនយើងប្រាប់ហើយក៏នៅតែអត់សូវយល់អញ្ចឹងធ្វើឲ្យមើលតែម្ដងតែចាំមើលទាំងអស់គ្នាអញ្ចឹងជាទូទៅឆើបានឲ្យ link អស់ហើយណាឆើបានឲ្យ link download ហើយហើយឬក៏បើសិនជាអត់ទាន់មានទេចូលទៅកាន់browser ទៅនេះចូលមកកាន់ browser ហើយវាយពាក្យថា get in to pc មក hey enter មកបន្តមកទៀតបងប្អូនចូលអា website លើគេនឹងមកហើយមកត្រង់កន្លែង search នេះបងប្អូនវាយពាក្យថា IDM បាទ IDM ហ្នឹងស្មើនឹងពាក្យថា Internet Download Manager អញ្ចឹងចូល enter មកណា enter មួយបន្តមកទៀតនៅខាងលើគេហ្នឹងបងប្អូនគឺ 6.28b17 ហ្នឹងបាទបងប្អូនចុចទៅលើនឹងមួយបបទៅបន្តមកទៀតបងប្អូន scroll ទៅក្រោមបាទ scroll មានតែអស់ទៅក្រោមអស់ចុះក្រោមហើយបងប្អូនឃើញពាក្យ download បាទទាញយកនៅត្រង់នេះអញ្ចឹងចុចលើប៊ូតុង download ហ្នឹងទៅចុចមួយមកវា load ឲ្យយើងចាំមក flat bar វាដាក់ថា wait for access បាទចាំការដំណើរការអញ្ចឹងបងប្អូនកុំចាញ់ពីកន្លែងហ្នឹងគឺវានឹង direct link ចូលម្ដងទៀតបាទបន្ទាប់ពីបាន page ថ្មីអញ្ចឹងមកបងប្អូនត្រូវចុចពាក្យ click to proceed ណាបាទ click to proceed បន្តមកទៀតបងប្អូនរងចាំ step 3ទី1ទី2និងទី3ឥឡូវនេះវា load step ទី1បាទអ្នកបាទវាលោតចូល step ទី2ហើយនឹងចុងក្រោយគេវាលោតចូល step ទី3វានឹងឲ្យលៀងឲ្យបងប្អូនអត់លោតជាមិនខានបាទចាំតិចបាទនេះគឺជា link សម្រាប់ download តអស់គ្នាបាទអញ្ចឹង 10 មេចុចលើ start download មកហើយខ្ញុំបញ្ជាក់មកដល់ថាអាកម្មវិធីនេះគឺវា full បាទវា full ដោយសារតែវាមាន crack ឯត្រឹមត្រូវរបស់វាទាំងអ្នកដែលប្រើប្រាស់32 bit ឬក៏64 bit ហើយម្យ៉ាងមានទៀតវីដេអូនេះក៏សូមចែកចាយទៅកាន់បងប្អូនផ្សេងទៀតដែលជាអ្នកគ្រប់គ្រងផេករបស់តារា Finance ផងឲ្យគាត់បានទស្សនាបើសិនក៏អត់ទាន់ចេះអញ្ចឹងណាប៉ុន្តែវីដេអូនេះគឺខ្ញុំចង់ធ្វើជាពិសេសនោះគឺសម្រាប់តែបងប្អូនដែលរៀនបុកប្រកបតាមអនឡាញជាមួយនឹងខ្ញុំនៅប្រទេសកូរ៉េហ្នឹងឯងអញ្ចឹងបើបងប្អូនផ្សេងទៀតបានមើលបានទស្សនាទៅហើយបើសិនជាយល់ថាល្អជួយ share ទៅអូខេអញ្ចឹងនេះបងប្អូនមកត្រង់ open folder មកបាទត្រង់ open folder ហ្នឹងគឺបងប្អូនត្រូវ mark ស្ដាំបាទ mark ស្ដាំនៅលើអា file ហ្នឹងមកហើយត្រូវយកពាក្យថា 7zip ហើយករណីបើសិនជាបងប្អូនអត់ទាន់មាន file 7zip ទេណាបងប្អូនត្រូវចូលទៅកាន់ browser ម្ដងទៀតហើយចូលទៅកន្លែងនេះបាទចូលកន្លែងថ្មីហ្នឹងហើយវាយពាក្យថា winrar បាទ winrar បាទចុច enter មកបាទ winrar នៅខាងលើគេហ្នឹងនឹងករណីបើអត់មានណាបើអត់មានអញ្ចឹងបើបងប្អូនប្រើ32បាទយកគុណនឹង86បាទយក64គុណនឹង64ណានេះត្រង់វងកញ្ចក់គេដាក់ឲ្យ32 bit និង64 bit ចុះសួរថាតាមមើលកន្លែងណាបើដឹងថា64ឬ32កុំព្យូទ័រយើងបាទបងប្អូនអោសចេញមកក្រៅមកបាទនេះត្រង់កន្លែង disk computer កន្លែងហ្នឹងមកហើយបើអត់មានទេបើកន្លែង file explorer ហ្នឹងមកបន្ទាប់មកទៀតបងប្អូនបើកមកដល់ទីនេះគឺបងប្អូនត្រូវមកស្ដាំនៅលើពាក្យថា disk computer ហ្នឹងហើយយកពាក្យខាងក្រោមគេបំផុតគឺមានថាមានន័យថា property បាទជួយលើនឹងមួយបាទនេះត្រង់កន្លែង system time នេះ64 bit
បងប្អូនប្រើ32កន្លែងនេះវាដាក់32 bit ណាអញ្ចឹងបងប្អូនត្រូវជ្រើសរើសឲ្យហើយយើងឲ្យដឹងថាម៉ាស៊ីនរបស់យើងនឹងជាប្រភេទ64ឬក៏32បន្ទាប់ពីដឹងហើយបងប្អូនពលាអានឹងចេញមកបាទអស់សំទោសមិញយើង download អានេះ WinRAR បាទ WinRAR នេះអញ្ចឹងខ្ញុំយក64បាទជួយលើ64ពឹបបាទអូខេមកបន្ទាប់ពីបានហើយបងប្អូនត្រូវទៅធ្វើការបើកកម្មវិធីនឹងដើម្បីដំឡើងបាទជួយ open តែម្ដងទៅបាទបន្ទាប់មកយក install ណា installបាទបន្តមកទៀតយកអូខេមកចប់ហើយអូខេយកដានបាទអញ្ចឹងបងប្អូនត្រូវចូលទៅរកអាកម្មវិធី IDM ដែលយើងបានដោនឡូតមិញបាទនេះត្រង់នេះបាទអញ្ចឹងបងប្អូនមកស្ដាប់នៅលើវានឹងឃើញមាន option មួយដែលមានឈ្មោះថា WinRAR បន្តមកទៀតបងប្អូនយកក្រោមគេទៀតបាទបាទនេះ extract 2បាទយក extract 2 get interface.com ហ្នឹងឯងបាទអញ្ចឹងវាពលាចេញមកក្រៅបាទនេះបានជា folder អញ្ចឹងណាចឹងបងប្អូនចុះនៅនឹងទៀតបាទចុះនៅនឹងទៀតទៅបងប្អូននឹងឃើញមាន file 4អញ្ចឹង file ក្រោមគេបំផុតនេះគឺជា file សម្រាប់បន្លងហើយអាពីខាងលើមាន64និង32នេះគឺជាកម្មវិធីសម្រាប់ crack របស់វាបាទ crack ឲ្យត្រូវជាមួយនឹងម៉ាស៊ីនរបស់យើងមិញដូចជារបស់ខ្ញុំអញ្ចឹងគឺម៉ាស៊ីន64បាទអញ្ចឹងបងប្អូនត្រូវដំឡើងវាងាយទេបាទចុចដាប់ click ទៅលើអាក្រោមគេបំផុតហ្នឹងទៅបាទបន្តមកទៀតយើងរងចាំមួយ flat បាទបន្តមកទៀតអូខេហើយយកពាក្យ next i sub next ទៀត next ទៀតបាទអូខេបន្តមកចុច finish បន្ទាប់ពីយើងបានដំឡើង IDM ហើយយើងអត់ទាន់បានអាចប្រើប្រាស់បានទេព្រោះថាវានៅ30ថ្ងៃជាទូទៅនៅពេលដែលយើងដំឡើងហើយគឺវាអរិយៈពេល30ថ្ងៃប្រើប្រាស់ free ណាអញ្ចឹងបងប្អូនកレកមើលអាខាងលើដែលខ្ញុំប្រាប់មិញទៅគឺបងប្អូនត្រូវតែដំឡើងអាកម្មវិធីណាមួយឲ្យត្រូវជាមួយនឹងម៉ាស៊ីនរបស់យើង32យក32 64 64អញ្ចឹងបងខ្ញុំ64យក64អញ្ចឹងមកបាទដាក់ប៉ click តបមកយក next ហើយ install បាទតាមផ្លែហ្នឹងទេបាទរីករាល់ចុច finish ជាការស្រេចអញ្ចឹងបងប្អូនចង់ដឹងថាតើ internet download manager របស់យើងហ្នឹងវាពេញឬនៅបាទប្រើបានឬនៅចាំបងប្អូនដាប់បើ click ទៅលើអា shortcut ដែលវាមានដាក់លើ desktop ហ្នឹងទៅដាប់បើ click បាទបើវាចេញមកអញ្ចឹងមានន័យថាអាចប្រើប្រាស់បានហើយហើយយើងចុចបិទវិញវាបិទធម្មតាចុចបើកទៀតវាបើកធម្មតាចុចបិទទៀតវាបិទធម្មតាក៏ប៉ុន្តែបើសិនជាវាមិនពេញទេពេលដែលបងប្អូនបើកឬក៏ពេលដែលបងប្អូនបិទវានឹងឲ្យកន្លែងឲ្យយើងវាយឈ្មោះវាយ username វាយ password អាត្រង់កន្លែងហ្នឹងមានន័យថាយើងអត់ទាន់ពេញលេងណាអញ្ចឹងត្រង់ចំណុចនេះបងប្អូនជាកន្លែងខ្វះខាតរបស់បងប្អូនបងប្អូនមើលវីដេអូនេះហើយគឺអាចแชร์ជូនបងប្អូនមិត្តភក្តិផ្សេងទៀតឲ្យគាត់បានទស្សនាផងហើយជាពិសេសបងប្អូនដែលនៅក្នុងប្រទេសកូរ៉េដែលកំពុងតែសិក្សាផ្នែកបុកប្រូក្រាមទូរស័ព្ទនិងផ្នែកផ្សេងទៀតនៅក្នុងប្រទេសកូរ៉េនេះអាចទស្សនាវីដេអូនេះបានដូចគ្នាអរគុណចំពោះការទស្សនាពីខ្ញុំបាទ